អាយដាមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលប្រធានក្រុមការងាររាជរដ្ឋាភិបាលនិងប្រធានក្រុមការងារគណបកប្រជាជនកម្ពុជាចុះមូលដ្ឋានខេត្តពោធិ៍សាត់នាថ្ងៃទី26ខែកក្កដាឆ្នាំ2020បានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារនិងបញ្ហាប្រឈមសម្រាប់ឆមាសទី1ឆ្នាំ2020និងទិសដៅការងារឆមាសទី2ឆ្នាំ2020របស់ក្រុមការងាររាជរដ្ឋាភិបាលនិងក្រុមការងារគណបកចុះមូលដ្ឋានខេត្តពោធិ៍សាត់កិច្ចប្រជុំបានធ្វើឡើងនៅទីស្នាក់ការគណៈបកខេត្តដោយមានការចូលរួមពីសមាជិកសមាជិការដ្ឋសភាប្រតិភូគណៈអចិន្ត្រៃយ៍គណៈបកខេត្តគណៈកម្មាធិការបកខេត្តក្រមការងារថ្នាក់កណ្ដាលគណៈកម្មាធិការគណៈបកក្រុងស្រុកឃុំសង្កាត់យុវជននិងសមាគមនារីសរុប1200នាក់បន្ទាប់ពីលោកអឹងកំលៀងប្រធានក្រមលេខាធិការដ្ឋានថ្នាក់ខេត្តនិងជាប្រធានក្រមការងារយុវជនគណៈបកខេត្តអានរបាយការណ៍សង្ខេបស្ដីពីលទ្ធផលសកម្មភាពការងារប្រចាំឆមាសទី1ឆ្នាំ2020និងទិសដៅការងារបន្តរបស់ក្រមការងាររដ្ឋាភិបាលនិងគណៈបច្ចុប្បន្នរដ្ឋឋានខេត្តពោធិ៍សាត់រួចមកអាយដាមកៅរតនៈប្រធានក្រុមការងារថ្នាក់ជាតិចុះរដ្ឋឋានស្រុកក្រកោនិងស្រុកកណ្ដៀងអាយដាមមេងសាធិរាប្រធានក្រុមការងារថ្នាក់ជាតិចុះរដ្ឋឋានស្រុកបាកានអាយដាមទីនរិនប្រធានក្រុមការងារថ្នាក់ជាតិចុះរដ្ឋឋានស្រុកភ្នំក្រវាញនិងអាយដាមម៉ៅធនិនប្រធានគណៈបកខេត្តបានមានមតិចូលរួមពីសកម្មភាពការងារនិងបញ្ហាប្រឈមរបស់ក្រុមការងារនៅតាមមូលដ្ឋាននីមួយៗឯកឧត្តមសុយសែមបានផ្ដល់អនុសាសន៍ចំនួន10ចំណុចជូនដល់សមាជិកសមាជិកាបៈដើម្បីរួមគ្នាអនុវត្តឲ្យមានប្រសិទ្ធភាពទី1ពង្រឹងសន្តិសុខស្ដាប់ធ្នាប់និងសុខសវត្ថភាពនៅមូលដ្ឋានបង្កើនការទប់ស្កាត់បង្ក្រាបបទល្មើសគ្រឿងញៀននិងបទល្មើសផ្សេងៗទៀតទី2ពង្រឹងនិងពង្រីកសមាជិកបៈនិងនាំសមាជិកបៈទៅចុះឈ្មោះបោះឆ្នោតព្រមទាំងចងក្រងក្រុមបៈឡើងវិញទី3ពង្រឹងការងារនយោបាយក្នុងស្រទាប់យុវជនអប់រំនិងថែទាំទី4ចុះជួបជាមួយនឹងប្រជាពលរដ្ឋឲ្យបានញឹកញាប់ដោយបង្កើតកម្មវិធីដើម្បីគ្រប់គ្រងយុវជនទី5ធ្វើការប្រកបដោយដំណាភាពបម្រើសេវាប្រកបដោយប្រសិទ្ធភាពកុំធ្វើឲ្យប្រជាពលរដ្ឋមានការថ្នាំងថ្នាក់មកលើថ្នាក់ដឹកនាំទី6យកចិត្តទុកដាក់ដោះស្រាយជីវភាពប្រជាពលរដ្ឋឲ្យបានល្អប្រសើរដូចជាការដោះស្រាយទឹកនិងស្បៀងជាដើមទី7ស្នើឲ្យក្រុមការងារទាំងអស់បន្តចុះជួបប្រជាពលរដ្ឋតាមរយៈវេទិកាសាធារណៈឲ្យបានមួយដងក្នុងមួយខែដើម្បីបានដឹងពីបញ្ហានិងទុកកង្វល់របស់ប្រជាពលរដ្ឋហើយដាក់ចេញនៅដំណោះស្រាយឲ្យមានប្រសិទ្ធភាពនិងឆាប់រហ័សទី8បន្តផ្សព្វផ្សាយជាប្រចាំពីវិធានការបង្ការនិងទប់ស្កាត់ជំងឺ COVID-19 ទី9ត្រូវបន្តអនុវត្តការងារដែលនៅសេសសល់ពីឆមាសទី1ទី10ធ្វើការបូកសរុបរបាយការណ៍ដែលបានអនុវត្តកន្លងមកជូនថ្នាក់ជាតិជាមួយគ្នានេះអាយដាមរដ្ឋមន្ត្រីបានក្រើនរំលឹកដល់មន្ត្រីរាជការនិងប្រជាពលរដ្ឋទាំងអស់ត្រូវបង្ការទប់ស្កាត់ជំងឺ COVID-19 ជាប្រចាំព្រោះវាមិនទាន់ផុតរលត់ទាំងស្រុងនោះទេ។